បាទប្រិមិត្តដែលនិយមតាមដានរកការផ្សាយរបស់ Page Post News បាទនេះព្រឹកបាទថ្ងៃទី8បាទខែកុម្ភៈបាទឆ្នាំ2023ដែលស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់បាទរលួសបាទខណ្ឌមកោបារីទីភ្នំពេញបាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា60ឆ្នាំជាងបានចងកសម្រាប់ខ្លួននៅក្រោមដើមមកខប់មួយកន្លែងដោយមិនទាន់មូលហេតុទេបាទហើយលក្ខណៈពេលនេះក៏មានវត្តមានខាងសមាជិកបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់រលួសក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើហើយកំពុងតែធ្វើការប្រិតមើលករណីខាងលើនេះក៏រីកាទៅផ្នែកជំនាញដែរបាទបាទមានរឿងអីនឹងបងបាទមានរឿងករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា60ឆ្នាំជាងបានចងកសម្រាប់ខ្លួននៅក្រោមនឹងដើមមកខប់មួយកន្លែងដោយមិនទាន់នឹងមូលហេតុបាទហើយទីតាំងគឺស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាទខណ្ឌដកោបារីធីភ្នំពេញបាទហើយយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការឡើយទេថាតើអ៊ំដែលមានវ័យអាយុអ៊ំស្រីដែលមានអាវ័យដែលមានវ័យអាយុប្រហែលជា60ឆ្នាំជាងនឹងចងកសម្រាប់ខ្លួនដោយមិនទាន់នឹងមូលហេតុទេបាទបាទបន្តិចទៀតយើងនឹងធ្វើការសាកសួរទៅលើសាច់ញាតិជនរងគ្រោះបាទបាទភេទស្រីបាទភេទស្រីបាទជននោះគ្រូភេទស្រីវ័យចំណាស់បាទអ៊ំនឹងគាត់វ័យចំណាស់ដែលមានអាយុប្រហែលជាជាង60ឆ្នាំជាងហើយបាទហើយទីតាំងសម្បជាគឺស្ថិតនៅភូមិកណ្ដាលសង្កាត់រលួសបាទខណ្ឌដង្កោបាទរាជធានីភ្នំពេញបាទនេះព្រឹកថ្ងៃទី8បាទខែកុម្ភៈបាទឆ្នាំ2023បាទឥឡូវយើងទៅប្រើរូបភាពសាក់សួរបាទសាច់ញាតិជននោះគ្រូបន្តិចបាទដើម្បីដឹងមូលហេតុច្បាស់លាស់បាទចឹងសូមមកជួយ share បន្តផងដើម្បីចូលរួមរំលែកទុកបាទដល់ក្រុមគ្រួសារនៃសពបាទបាទអ៊ំស្រីគាត់មានវ័យចំណាស់ហើយបាទប្រហែលជាអាយុជាង60ឆ្នាំហើយប៉ុន្តែយើងមិនទាន់ដឹងថាគាត់មាននិបត្តិអីទេបាទបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខប់មួយកន្លែងនេះបាទឥឡូវយើងសាកសួរសាច់ញាតិទីពីដំណើររឿងជំហានបឋមថាតើគាត់មាននិបត្តិអីបាទពីម៉ោង1ម៉ានទៅម៉ោង1ម៉ានដល់អត់ដឹងដែរពេលហ្នឹងខ្ញុំដេកនៅលើទៅលាយទូអឺចឹងគាត់ឯងដេកនៅលើហើយចុះមកនិយាយតែគាត់មកចងគាត់ហ្នឹងមែនគាត់ឯងគាត់ចង់ឡើងចូលមកញ៉ាំគេឲ្យគាត់ថាគាត់ចង់ញ៉ាំលេងគេឲ្យគាត់បងគេទៅខ្ញុំអត់រួយមកយកបាយហើយដេកគេឲ្យដេកគេឲ្យពីអ្នកបងខ្ញុំហើយគាត់មកគាត់ឲ្យចងហងដោយតែយើងបាទហើយចឹងអត់មានអ្នកដែលដឹងពីព័ត៌មានដែលគាត់មានបញ្ហាដែលកើតឡើងដែលមូលហេតុដែលគាត់មកចងកូនមានរមែនចំនួនពោះពេញគាត់កូនខ្ញុំចៅអីយ៉ាងម៉េចអត់ដឹងដែរថាគាត់ខាងចៅចៅបាទអូចាក់អូននៅត្រូវសាច់ញាតិមែនមិត្តភក្តិមកនេះត្រូវនេះក៏ត្រូវគឺគាត់មែនត្រូវកូនគាត់ដែរអ៊ំស្រីគាត់កូនត្រូវទៅកូនចាអូគាត់មានកូនប៉ុន្មានអ្នកពីនេះអូហើយគាត់មានដឹងមូលហេតុអីគាត់មានវិបត្តិអីបានគាត់ដាច់ចិត្តកងគាត់ប្រាប់ខ្លួនមានដឹងខ្លះហើយបង្កកាមគេផៅនឹងផៃម៉ងម៉ានមានដឹងហ៎ព្រលឺខ្ញុំឆ្លៀកបែកទៅធ្វើការមិនខ្ញុំគេអូនឯងរៀបចំធ្វើការឯណោះចាសង្ស័យគាត់អន់ចិត្តឬមួយអីអូនមានដឹងខ្លះមានដឹងខ្លះខ្លះតាមមើលគាត់នៅគាត់ប្រកែកតាមមួយក្មេងៗហ្នឹងទៅពេលខ្ញុំថានឹងគាត់ចេះប្រកែកវាខ្ញុំទៅជួលផ្ទះផ្សេងឲ្យកូននៅតែខ្ញុំនៅមួយគាត់ហ្នឹងហើយកូនខ្ញុំរើបានទៅយកមិញហ្នឹងចុះគាត់មានកូនពីរនេះឯងចាចាហើយអ៊ំស្រីគាត់មានឈ្មោះអូនសុំបញ្ជាក់ឈ្មោះទៅមើលគាត់ឈ្មោះគូហែនអាយុប្រហែលអូនអូនអាយុប្រហែលគាត់អាយុប្រហែល66ឆ្នាំហ៎គាត់មានស្រុកកំណើតនៅខេត្តណាស្រុកណាឬមួយគាត់នៅហ្នឹងនៅតកែវពូមិនគេអូនបញ្ជាក់នេះតែកកែវពូមិនគេពោរោងពូមិនគេពោរោងស្រុកអីគេហ្នឹង
នៅពោរងពោរងស្រុកអីនៅករីវងអូស្រុករីវងហ៎ស្រុករីវងអូហើយថ្ងៃគាត់មានមុខរបរគាត់មកភ្នំពេញហ្នឹងគេកាយអស់មានហ្នឹងគាត់នៅផ្ទះនៅផ្ទះទេអូចាំតែបន្ទប់ជួលហ្នឹងគាត់ណាអឺហើយថ្ងៃជួយមើលថែគាត់ទៅមិនអញ្ចឹងហ៎ថ្ងៃហ្នឹងបាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post News បាទតាមប្រភពព័ត៌មានតាមទទួលបានពីកូនបង្កើតរបស់ជននោះគ្រូបានបញ្ជាក់ថាអ៊ំស្រីគាត់មានអាយុប្រហែលជា66ឆ្នាំមានស្រុកកំណើតនៅឯស្រុកករីរំស្រុកករីវងបាទស្រុកករីវងបាទខេត្តតាកែវបាទបាទមានករណីអីបាទមានករណីស្ត្រីម្នាក់អ៊ំវ័យចំណាស់ដែលហាក់ប្រហែលជាមានអាយុប្រហែលជាបាទ66ឆ្នាំបាទបានបាទចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខົບប្រមាណបាទដើមមកខົບមួយកន្លែងនេះអត់ទាន់ដឹងមូលហេតុទេបាទមិននឹងជាគាត់បាទមានវិបត្តិអីទេបាទតាមការសាកសួរកូនស្រីបង្ការរបស់គាត់ហ្នឹងគឺថាគាត់មានវ័យអាយុប្រហែលជាបាទ66ឆ្នាំមានស្រុកកំណើតនៅឯស្រុកករីវងបាទខេត្តតាកែវបាទបាទចឹងសូមជួយ share បន្តផងឲ្យគាត់មានរងហើយគឺថាគាត់មានកូននៅចំនួន2នាក់នៅក្នុងបន្ទប់ហ្នឹងហើយរងហើយគាត់នៅបន្ទប់ជួលបាទបន្ទប់ជួលគាត់នៅម្ដងនំហ្នឹងដែរបាទបន្ទប់ជួលគាត់នេះអូនអូនៅជន់លើនោះអូមែបាទអូនៅក្នុងនោះអូអូបន្ទប់ជួលគាត់នៅខាងក្នុងនេះបាទហើយមិនដឹងជាគាត់មានវិបត្តិអីអូនតាមមើលគាត់អន់ចិត្តរឿងអីតាមមើលមិនអូនតាមមើលមានដឹងខ្លះហើយអន់ចិត្តទៅរឿងបកែកមួយខ្មែងខ្មែងខ្ញុំឲ្យកូនទៅជួលបន្ទប់នៅផ្សេងអូរឿងបកែកថាអូនឯងគាត់និយាយបកែកមកគាត់ថាឲ្យគាត់ទៅជួលបន្ទប់នៅផ្សេងហ៎ខ្ញុំឲ្យកូននឹងជួលបន្ទប់នៅផ្សេងអូឲ្យកូនណែឲ្យកូនទៅជួលបន្ទប់នៅផ្សេងគាត់នៅគាត់ចេះតែទៅមួយក្មេងទៅជីទៅជួលចឹងហើយខ្ញុំនឹកណាកុំឲ្យគាត់ប្របាក់បាទខ្ញុំជួលបន្ទប់កូននៅផ្សេងទៅគាត់នៅមួយខ្ញុំបាទតែកូនខ្ញុំទៅបានទៅមិញនេះចឹងក្រោយពេលនិយាយឲ្យគាត់មានការឈ្លោះបកែកជាមួយអូនណែការនិយាយហើយអត់មានទេធម្មតានិយាយធម្មតាទេក៏និយាយធម្មតាចឹងទៅតែកូនខ្ញុំទៅបានទៅទេគាត់ថាគាត់សុំរឹកខ្ញុំមកចងមែនហើយហើយខ្លួននៅក្រៅហើយជិះផឹកវិញផាយជិះមកហ្មងដាក់ច្បាប់គេសឹងហ្នឹងចាំមកជួយចាផាយជិះមកហ្មងភ្ញាក់អើផាយជិះមកហ្មងផឹកមិញហ្នឹងដើមឡើងមក5ចាខ្ញុំមកយកមិញគាត់នៅសម្រានេះធម្មតាអូនចងរឹងក្រៅហ្នឹងអូគាត់សម្រានមិញឯងនឹងមកខ្ញាក់រឹងក្រៅហ្នឹងចាទៅលោនវាគាត់យកទៅគឺបងគាត់នៅណានៅសក់ឬមើលធួននៅហ្នឹងអូនតាមមើលខ្ញុំនឹងទៅណាខ្ញុំមានលុយ100ផងអូអាណាមានលុយមានកាក់ទៀតហ្នឹងឯងអរិទ្ធការរងចាក់រងថ្ងៃនេះចាចុះគ្រូសាក្តីខ្ញុំគាត់លួយបានលួយបានណោះបាទប្រិមត្តជននេះជាកូនរបស់អ៊ំស្រីបាទគាត់មានកូនចំនួន2នាក់ចុះកូនគាត់ម្នាក់ទៀតអូនប្រហែលនោះឯងអត់ទេគាត់ប្តីខ្ញុំមកនៅចេះនៅចេះអត់ណោះចាឥឡូវបានប្រាក់ពាត់ទៅអូនបានអស់ពីសាប់ប្រាក់ពាត់ទេបាទប្រិមត្តជននេះជាកូនស្រីបង្កើតរបស់អ៊ំដែលគាត់ជឺបាទជួននោះគ្រោះណានៅម្ដុំណាបាទភូមិនេះគាត់ភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដង្កោរិទ្ធីភ្នំពេញបាទព្រមសូមជួយ share បន្តផងដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពបាទជួននោះគ្រោះមានអាយុ66ឆ្នាំមានស្រុកកំណើតនៅឯស្រុកករីវងបាទខេត្តតាកែវបាទហើយនេះជាកូនស្រីបង្កើតរបស់គាត់ហើយបាទបាទជាករណីបាទចងកសម្រាប់ខ្លួនបាទអ៊ំស្រីម្នាក់ដែលមានវ័យប្រហាក់ប្រហែលជា66ឆ្នាំបាទនៅខាងក្រោមដើមមកខົບមួយកន្លែងដែលស្ថិតនៅភូមិនេះភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាទខណ្ឌដង្កោបារីធីភ្នំពេញនាព្រឹកថ្ងៃទី8បាទខែកុម្ភៈបាទឆ្នាំ2023បាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទព្រមបាទ
ហើយតាមការសាកសួរបាទកូនស្រីបង្ការរបស់គាត់បានបញ្ជាក់ជំនាញបឋមបានបញ្ជាក់ថាការពីលងមេឃមិញហ្នឹងគឺមានការតិចនេះតិចតួចដែរបាទជាមួយអ៊ំស្រីអញ្ចឹងណាដល់គាត់ថាប្រាប់ថាឲ្យជួលផ្ទះឲ្យកូនបាទឲ្យទៅជួលផ្ទះជួលអីអញ្ចឹងទៅតិចគ្នាប្រមាថទៅគឺមានអីទេធម្មតាទេបាទហើយមិនដឹងជាព្រឹកមិញហ្នឹងក៏គាត់ដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខប់មួយកន្លែងដែលស្ថិតនៅភូមិនេះក៏ភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដង្កោរីទីភ្នំពេញបាទលក្ខណៈពេលនេះបាទក៏មាននៅវត្តមានខាងសមត្ថកិច្ចបាទមូលដ្ឋានបាទប៉ុស្តិ៍បាទរដ្ឋបាលសង្កាត់រលួសក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរបាទហើយជនក្រោះមានវ័យអាយុប្រហែលជា66ឆ្នាំមានស្រុកកំណើតនៅស្រុកករីវងបាទខេត្តតកៅបាទរងថ្ងៃគាត់នៅបន្ទប់ជួលទេហើយកូនរបស់គាត់នឹងមានមុខរបរធ្វើការនៅរោងចក្របាទតាមការសាកសួរនោះគាត់ថាគាត់មិនដឹងជាគាត់យកម្ដាយគាត់ទៅស្រុកឬមួយក៏ធ្វើបន់នៅភ្នំពេញទេដោយសារគាត់មានជីវភាពខ្វះខាតដែរប្រហែលនេះបាទឃើញក៏លើគាត់កំពុងតែអង្គុយបាទត្រហូយំរត់ទៅសោដល់ម្ដាយជាទីស្រឡាញ់របស់គាត់ដែរបាទបាទហើយអ៊ំស្រីរងថ្ងៃគាត់មានកូនចំនួន2នាក់បាទកូនចំនួន2នាក់ណាបាទកូនស្រីម្នាក់អ្នកអើនៅកញ្ចែនោះបងស្រីបងស្រីហ៎បងប្រុសបងស្រីហ៎អូគាត់មានកូនស្រីចំនួន2នាក់បាទហើយម្នាក់ទៀតនៅខាងខេត្តកញ្ចែបាទហើយនេះប្អូនស្រីនេះបាទនៅរងថ្ងៃធ្វើការនៅភ្នំពេញណានៅផ្ទះជួលនៅភូមិកណ្ដាលហើយទីតាំងកាត់ហេតុភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដកោរីទីភ្នំពេញបាទអញ្ចឹងសូមមកជួយแชร์បន្តផងបាទដើម្បីចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពបាទនេះគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ស្ថិតនៅនឹងភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដង្កោរីទីភ្នំពេញបាទនាព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2023បាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខប់មួយកន្លែងនេះក៏កំពុងតែបង្កការភ័យផ្អើលដល់ប្រជាពលរដ្ឋបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចមូលដ្ឋានមកប៉ុស្តិ៍រដ្ឋបាលសង្កាត់រលួសក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើកំពុងតែរៀបការនៅផ្នែកជំនាញបាទហើយអ៊ំស្រីដែលជាជនក្នុងគ្រួសារមានស្រុកកំណើតនៅឯស្រុកករីវងបាទខេត្តតកែវបាទអញ្ចឹងសូមជួយแชร์បន្តដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងបាទចុះអ៊ំដែលស្គាល់គាត់ទេអ្នកនៅចិត្តហ្នឹងគាត់អាសាមកហូបបបរហូបកន្ទាវឲ្យអ៊ំអត់ដែរឡើងឡើងមកមុខទេអត់ដែរមកទេចាគាត់នៅក្នុងផ្ទះគាត់អញ្ចឹងគាត់រងថ្ងៃគាត់រស់នៅក្បែរនៅភូមិហ្នឹងយូរហើយមិនជួបបន្ទប់ជួលហ្នឹងតាមនៅយូរហើយនៅយូរហើយចាអូថាគាត់អត់មានធ្វើអីទេរងថ្ងៃគាត់នៅមួយកូនគាត់ទេនៅមួយកូនមិនធ្វើអីគាត់អត់មានធ្វើអីទេអឺគាត់ដែរបាទ66ឆ្នាំចាហើយព្រឹកមិញអ៊ំឃើញគាត់ដែរមិនមិនអត់មានឃើញទេខ្ញុំអង្គុយបោះអីមានចាប់អារម្មណ៍ឯណាចាប់អារម្មណ៍ទេរកញាក់អោលទេតតគ្នាទៅចាដល់ពេលតាខ្លួនគាត់មកហត់ខាត់ប្រានដល់គាត់ចុះមកគាត់ថាបច្ចើងាប់បាត់ងាប់បាត់ខ្ញុំមកតែឈឿននឹងថាឆ្កែងាប់បាត់ដល់ហត់ទៅឃើញយាយនោះអូប្រហែលគាត់មានគ្រួសារដែរអ៊ំអត់មានទេថាគាត់នៅតែមួយកូនទេនៅមួយកូនបាទទុកជួលហ្នឹងចាតែក៏មកជួលម្ដងហ្នឹងយូរខែយូរឆ្នាំដែរអ៊ំយូរហើយយូរហើយណាអ៊ំណាបាទបាទអរគុណច្រើនអ៊ំចាចាបាទប្រិមត្តជនតាមការបញ្ជាក់របស់អ៊ំស្រីដែលគាត់ជាអ្នកលក់ដូរនៅក្បែរហ្នឹងគាត់បានបញ្ជាក់ថាអ៊ំស្រីជាជនក្នុងគ្រួសារហ្នឹងគាត់មករស់នៅក្នុងភូមិនៅបន្ទប់ជួលហ្នឹងជាយូរខែជាយូរឆ្នាំហើយនៅក្នុងភូមិហ្នឹងបាទហើយតាមការបញ្ជាក់របស់កូនស្រីបង្កើតរបស់ជនក្នុងគ្រួសារបានបញ្ជាក់ថាអ៊ំស្រីមានស្រុកកំណើតនៅស្រុកករីវងបាទខេត្តតកែវបាទបាទចឹងសូមមកជួយแชร์បន្តផងដើម្បីចូលរួមរំលែកទុកដល់ក្រុមគូសានៃសពផងបាទហើយខ្ញុំសូមបញ្ជាក់ទីតាំងគឺស្ថិតនៅភូមិនេះភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាទខណ្ឌដង្កោរីទីភ្នំពេញបាទនេះព្រឹកថ្ងៃទី
8បាខែកុម្ភៈបាឆ្នាំ2023បាមានករណីបាអ៊ំស្រីវ័យចំណាស់ម្នាក់ដែលមានអាយុប្រហាក់ប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដំខប់មួយកន្លែងនៅជិតនឹងបន្ទប់ជួលរបស់គាត់ដែរទេហើយជននំគ្រួដែលមានស្រុកកំណើតនៅឯស្រុកករីវងបាទស្រុកករីវងបាទខេត្តតាកែវហើយរាល់ថ្ងៃគាត់នៅជាមួយកូនទេកូនរបស់គាត់ហ្នឹងមានមុខរបរធ្វើការនៅរោងចក្របាទនៅបន្ទប់ជួលប៉ុន្តែគាត់នៅបន្ទប់ជួលនៅភូមិហ្នឹងដាក់បាយហ្នឹងគឺយូរខែយូរឆ្នាំហើយបាទឥឡូវសូមមកជួយแชร์បន្តផងដើម្បីចូលរួមលេខទុកដល់ក្រុមគូសាស្ត្រឲ្យសពហើយអ្វីដែលខ្ញុំសាកសួរបងអ៊ំស្រីដែលគាត់ត្រូវជាកូនរបស់អ៊ំស្រីហ្នឹងបាទខាងលើហ្នឹងគឺបានបញ្ជាក់ថារាល់ថ្ងៃហ្នឹងគាត់មានជីវភាពខ្វះខាតណាស់បាទឥឡូវគាត់មិនដឹងជាគាត់យកម្ដាយរបស់គាត់យកទៅធ្វើបុណ្យតាមប្រពៃណីនៅស្រុកកំណើតរបស់គាត់ឬមួយក៏ធ្វើបុណ្យនៅភ្នំពេញទេដោយសារគាត់មានជីវភាពខ្វះខាតរាល់ថ្ងៃហ្នឹងគឺគាត់នៅបន្ទប់ជួលមានមុខរបរធ្វើការនៅរោងចក្របាទរោងចក្រណាបាទហើយជនរងគ្រោះបាទដែលចងកសម្រាប់ខ្លួននោះគឺភេទស្រីដែលមានអាយុប្រហែលជា66ឆ្នាំវ័យចំណាស់ដែរបាទហើយអ្វីដែលសាសួរកូនគាត់មិញថាល្ងាចមិញគឺថាមានការជជែកគ្នាបន្តិចបន្តួចដែរជាមួយកូនបាទកូនគាត់ចឹងណាហើយស្រាប់តែព្រឹកឡើងនោះស្រាប់ប្រទះឃើញគាត់ចងកសម្រាប់ខ្លួននៅខាងក្រោមដើមខົບនៅទល់មុខបន្ទប់ជួលរបស់គាត់ទេហើយទីតាំងកន្លែងកើតហេតុនោះគឺស្ថិតនៅភូមិកណ្ដាលបាទសកាត់រលួសបាខណ្ឌកៅរីទីភ្នំពេញបាទហើយលក្ខណៈពេលនេះក៏មានវត្តមានខាងសមាគមមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសកាត់រលួសក៏លោកបានអញ្ជើញមកដល់ទីតាំងកលើហើយបាទក៏កំពុងតែរៀបការទៅផ្នែកជំនាញដើម្បីចុះមកទីតាំងលើដើម្បីធ្វើកសោបច្ច័យទៅលើសាកសពអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមខົບនេះបាទអញ្ចឹងសូមមកជួយแชร์បន្តផងដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពបាទហើយក្រុមការងារ Post News ក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងបាទហើយបន្ទប់ជួលរបស់គាត់នៅក្បែរហ្នឹងទេបាទបន្ទប់ជួលរបស់ជនក្នុងគ្រួខាងលើហ្នឹងបាទគឺនៅក្បែរហ្នឹងទេបាទបាទអញ្ចឹងសូមមកជួយแชร์ដើម្បីចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពបាទមានករណីស្ត្រីម្នាក់ដែលមានវ័យអាយុប្រហែលជា66ឆ្នាំបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមខົບខាងលើនេះបាទបាទទីតាំងកន្លែងកើតហេតុសូមបញ្ជាក់គឺស្ថិតនៅភូមិនេះហើយភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌកៅរីទីភ្នំពេញបាទអបងស្គាល់អ៊ំស្រីជន់គ្រូឯងដែរស្គាល់គាត់គាត់ឯងអត់ដែរបងនេះបាទប្រិមត្តជនបាទឥឡូវសាងសមត្ថកិច្ចលោកកំពុងតែបាទធ្វើកសោបច្ច័យបាទកំពុងរងចាំផ្នែកជំនាញដើម្បីធ្វើកសោបច្ច័យទៅលើសាកសពបាទអ៊ំស្រីដែលវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននេះបាទអញ្ចឹងសូមមកជួយแชร์បន្តផងបាទដើម្បីចូលរួមរំលែកទុកដល់ក្រុមគូសានៃសពបាទនេះគ្រាន់តែជាព័ត៌មានបឋមនៃក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទមានករណីបាទអ៊ំបាទស្រីវ័យចំណាស់ម្នាក់ដែលមានវ័យអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តកងចងកសម្រាប់ខ្លួននៅខាងក្រោមដើមខົບមួយកន្លែងនេះបាទគាត់មានវ័យ66ឆ្នាំបាទហើយទីតាំងកើតហេតុនេះសូមបញ្ជាក់គឺស្ថិតនៅភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌនៅកៅរិទ្ធីភ្នំពេញបាទនាព្រឹកថ្ងៃទី8បាខែកុម្ភៈបាឆ្នាំ2023បាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងសូមមកជួយแชร์បន្តផងបាទដើម្បីចូលរួមលេខទុកដល់ក្រុមគ្រួសារនៃសពហើយរាល់ថ្ងៃនេះគាត់នៅជាមួយកូនទេបាទកូនស្រីរបស់គាត់អញ្ចឹងណាហើយរាល់ថ្ងៃនេះគាត់អត់មានមុខរបរទេគាត់នៅតែបន្ទប់ជួលជាមួយកូនទេបាទ
ហើយរាល់ថ្ងៃជនរងគ្រោះមានកូនចំនួន2នាក់បាទស្រី2នាក់បាទបាទចាំសូមមកជួយសែបាទដើម្បីចូលរួមលេចទុកដល់ក្រុមគ្រួសារនៃសពផងបាទហើយទីតាំងកើតហេតុគឺស្ថិតនៅភូមិកណ្ដាលបាទសង្កាត់រលួសបាទខណ្ឌដកោរាជធីភ្នំពេញមានករណីស្ត្រីម្នាក់ដែលមានវ័យចំណាស់ហើយមានវ័យអាយុប្រហាក់ប្រហែលជា66ឆ្នាំនឹងបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមខុបមួយកន្លែងដែលស្ថិតនៅភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដកោរាជធីភ្នំពេញបាទនាព្រឹកថ្ងៃទី8បាខែកុម្ភៈបាទឆ្នាំ2023បាទអញ្ចឹងសូមមកជួយ share ម្នាក់មួយផងបាទដើម្បីចូលរួមលើកទុកដល់ក្រុមគ្រួសារនៃសពបាទហើយរាល់ថ្ងៃហ្នឹងកូនរបស់ជននោះគ្រួសារហ្នឹងគឺមានជីវភាពខ្វះខាតណាស់អ្វីនឹងសាក់សួរវិញហ្នឹងគាត់ថាមិនដឹងជាយកម្ដាយរបស់គាត់ទៅធ្វើបន្តតាមប្រពៃណីស្រុកទៅស្រុកកំណើតឬមួយក៏ធ្វើបន្តនៅភ្នំពេញទេដោយសារគាត់មានជីវភាពខ្វះខាតបាទតាមការសាក់សួរវិញណាបាទបាទអញ្ចឹងសូមជួយ share បន្តផងបាទរងថ្ងៃហ្នឹងកូនស្រីរបស់គាត់ហ្នឹងជន់កូនស្រីរបស់ជន់ក្នុងគ្រួហ្នឹងគឺមានមុខរបរធ្វើការនៅរោងចក្របាទបាទទីតាំងនេះគឺស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដកោរីទីភ្នំពេញបាទនាព្រឹកថ្ងៃទី8បាខែកុម្ភៈបាទឆ្នាំ2023បាទមានករណីបាទអ៊ំស្រីវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមខុបបាទហើយជន់នោះគ្រោះតាមអ្វីខ្ញុំសាកសួរកូនរបស់គាត់ហ្នឹងត្រូវជាសាច់ញាតិហ្នឹងបានបញ្ជាក់ថាមានស្រុកកំណើតនៅឯស្រុកកេរីវងបាទស្រុកកេរីវងបាទខេត្តតាកែវបាទស្រុកកេរីវងខេត្តតាកែវបាទហើយតាមអ្វីដែលសាកសួរមិញហ្នឹងគឺថាការពីរថ្ងៃមិញហ្នឹងគឺមានការរៀងបកាយគ្នាខ្លះដែរជាមួយកូនគាត់ជាមួយគាត់អញ្ចឹងណាហើយស្រាប់តែព្រឹកឡើងហ្នឹងមិនដឹងជាគាត់ដាច់ចិត្តបាទខឹងអីយ៉ាងម៉េចក៏បានប្រទះឃើញចងកសម្រាប់ខ្លួននៅខាងក្រោមដើមខប់នេះមួយកន្លែងបង្កការប្រាប់ស្អើឥឡូវឃើញថាសមត្ថកិច្ចមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់រលួសក៏លោកបានជឿញមកដល់ឲ្យទីតាំងខាងលើដែរបាទកំពុងធ្វើការសាកសួរទៅលើកូនរបស់ជនក្នុងគ្រោះបាទបាទឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនរត់កំពុងចោមរោមមើលទស្សនវិជ្ជាចំដូចតាមការខាងលើនេះបាទហើយទីតាំងសុបជាម្ដងទៀតគឺស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌកៅរីទីភ្នំពេញបាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមខុបមួយកន្លែងនេះបង្កការភ្ញាក់ផ្អើលហើយជនរងគ្រោះនោះមានស្រុកកំណើតនៅឯស្រុកកេរីវងបាខេត្តតាកែវហើយរងហើយគឺនៅជាមួយកូនរបស់គាត់ទេបាទកូនស្រីរបស់គាត់ទេនៅបន្ទប់ជួលហើយកូនស្រីរបស់គាត់នោះគឺមានមុខរបរធ្វើការនៅរោងចក្រមួយកន្លែងហើយរាល់ថ្ងៃហ្នឹងអ្វីសាកសួរវិញហ្នឹងគឺថាគាត់មានជីវភាពខ្វះខាតណាស់បាទបាទអញ្ចឹងសូមមកជួយ share បន្តផងដើម្បីចូលរួមលេចទុកដល់ក្រុមគូសានៃសពបាទហើយសាកសពទៅខាងមុខប្រិមិត្តសូមអធិស្ឋានដល់សារខ្ញុំអត់ហ៊ានប្រដៅរូបភាពគៀកទេដល់សារជាបំរាមរបស់ក្រុម Facebook បាទសូមអធិស្ឋានផងបាទបាទទាំងអស់គ្នាមានលុយជួយគាត់ផងទៅបនបានបាទបងបាទបាទអរគុណច្រើនបងអរគុណបាទបាទអញ្ចឹងសូមជួយ share បន្តផងបាទបាទឥឡូវខ្ញុំសាកសួរមិញមិនដឹងជាគាត់បាទយកម្ដាយរបស់គាត់ទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតនៅឯស្រុករីវងឬមួយក៏ធ្វើបុណ្យនៅភ្នំពេញទេអ្វីខ្ញុំសាកសួរមិញហ្នឹងក៏ថាគាត់គ្មានលុយមួយរៀលទេបាទកូនស្រីរបស់គាត់មិញហ្នឹងបាទរាល់ថ្ងៃហ្នឹងអ៊ំស្រីគាត់នៅជាមួយកូនស្រីរបស់គាត់ទេកូនស្រីហ្នឹងគាត់មានមុខរបរធ្វើការនៅរោងចក្រអញ្ចឹងក៏មានជីវភាពខ្វះខាតណាស់នៅបន្ទប់ជួលនេះហើយខ្ញុំសាកសួរជួលនៅទីតាំងខាងលើនេះក៏បានចាំថាអ៊ំស្រីក៏ដូចជាកូនគាត់នោះគឺមករស់នៅកន្លែងភូមិខាងលើហ្នឹងហើយនៅបន្ទប់ជួលនោះជាយូរខែជាយូរឆ្នាំមកហើយបាទទីតាំងខាងលើនេះបាទបាទចាំសូមមកជួយ share បន្តផងបាទដើម្បីចូលរួមលើកទុកដល់ក្រុមគ្រួសារនៃសពផងបាទរាល់ថ្ងៃនឹងបាទប្រមិត្តអាណិតគាត់ដែរបាទ
បាទលើគណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់រលួសក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរកំពុងតែធ្វើការប្រិនមើលករណីខាងលើនេះក៏ដូចជារាយការណ៍ទៅផ្នែកជំនាញបាទដើម្បីចុះមកទីតាំងលើដើម្បីធ្វើកសោបច្ច័យទៅលើសាកសពអ៊ំវ័យចំណាស់វណ្ណៈដែលមានអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួនបន្សល់ទុកកូនចំនួន2នាក់បាទបាទអញ្ចឹងសូមមកជួយ share វិញបាទហើយទីតាំងកន្លែងកើតហេតុគឺស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌដង្កោរាជធានីភ្នំពេញបាទនាព្រឹកថ្ងៃទី8បាខែកុម្ភៈឆ្នាំ2023បាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមតាមមកខប់ដែលស្ថិតនៅភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញបន្សល់ទុកកូនចំនួន2នាក់បាទរងថ្ងៃនឹងឲ្យជន់នោះគ្រោះឬថាមានស្រុកកំណើតនឹងឲ្យស្រុកកេរីវងបាទស្រុកកំណើតរបស់គាត់ណាបាទស្រុកកេរីវងបាទខេត្តតកែវបាទជន់នោះគ្រោះបាទអញ្ចឹងសូមមកជួយ share វិញបាទដើម្បីចូលរួមលេចទុកដល់ក្រុមគូសានៃសពផងបាទណិតសូណាបាទហើយបាទរាល់ថ្ងៃហ្នឹងបាទកូនស្រីរបស់គាត់ក៏មានជីវភាពខ្វះខាតដែរអ្វីសាក់សួរមិនដឹងជីគាត់យកបដាយរបស់គាត់ទៅធ្វើបន្តតាមអ្វីនេះនៅស្រុកកំណើតឬមួយក៏ធ្វើបន្តនៅភ្នំពេញទេដោយសារគាត់មិនមានលទ្ធភាពបាទដឹកបាទសពម្ដាយរបស់គាត់ដើម្បីយកធ្វើបន្តតាមប្រពៃណីស្រុកកំណើតរបស់គាត់បាទបាទអញ្ចឹងសូមមកជួយ share បន្តផងដើម្បីចូលរួមរំលឹកទុកដល់ក្រុមគ្រួសារនៃសពបាទមានករណីអ៊ំស្រីម្នាក់ដែលមានវ័យអាយុប្រហែលជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមតាមមកខប់មួយកន្លែងនេះបង្កការខ្ញាប់ផ្អើលដល់ប្រជាពលរដ្ឋដូចសមត្ថកិច្ចមូលដ្ឋានក៏លោកបានជើញមកដល់ទីតាំងកន្លែងហើយលោកកំពុងធ្វើការសាកសួរទៅលើកូនស្រីរបស់ជននោះគ្រួហើយក៏ដូចជារៀបការទៅផ្នែកជំនាញដើម្បីចុះមកទីតាំងកន្លែងដើម្បីធ្វើកសោបច្ច័យតើលោកសាកសពបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានវ័យអាយុ66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមបខប់នេះបាទហើយជនក្នុងគ្រួមានស្រុកកំណើតនៅឯស្រុកកេរីវងបាទខេត្តតកែវហើយអ្វីដែលខ្ញុំសាកសួរកូនរបស់ជនក្នុងគ្រួហ្នឹងបានបញ្ជាក់ពីជំហានបឋមថាការពីរលងងៀមវិញក៏មានការជជែកគ្នាបន្តិចតួអូសុំសួរទីបានអូមើលព្រឹកមិញមិនដាច់បាទបាទកើតអីបាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានវ័យអាយុប្រហែលជា66ឆ្នាំបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមខប់នេះដោយមិនទាន់ដឹងមូលហេតុបាទហើយទីតាំងសម្បជាគឺស្ថិតនៅភូមិកណ្ដាលបាទសង្កាត់រលួសបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទបាទលក្ខណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់រលួសលោកបានអញ្ជើញមកដល់ទីតាំងខាងលើកំពុងតែធ្វើកំណត់ហេតុដើម្បីធ្វើការសាកសួរទៅលើកូនស្រីរបស់ជនគ្រោះឲ្យដឹងពីដំណើររឿងច្បាស់លាស់ហើយក៏ដូចជារៀបការទៅផ្នែកជំនាញដើម្បីចុះមកតាំងលើដើម្បីធ្វើកសោបច្ច័យទៅលើសាកសពអ៊ំវ័យចំណាស់ខាងលើនេះបាទហើយជនគ្រោះមានស្រុកកំណើតនៅឯស្រុកកេរីវងខេត្តតកែវមានវ័យអាយុ66ឆ្នាំបន្សល់ទុកកូនចំនួន2នាក់នៅក្នុងបន្ទប់រងថ្ងៃណាបាទហើយយើងក៏មិនទាន់ដឹងមូលហេតុដែលបានច្បាស់ការនៅឡើយទេអានេះគ្រាន់តែព័ត៌មានបឋមទេបាទអ្វីខ្ញុំសាកសួរពីកូនរបស់ជននោះខ្លួនថាការពីរលងងៃមិញការពីរលងងៃមិញហ្នឹងក៏មានការជជែកគ្នាជាមួយម្ដាយរបស់គាត់ដែរស្រាប់តែព្រឹកឡើងហ្នឹងស្រាប់ប្រទះឃើញគាត់ចងកសម្រាប់ខ្លួននៅខាងក្រោមដើមខំនេះបាត់ទៅហើយបាទបើសល់ទុកកូនចំនួនរហូត2នាក់ឯណោះបាទបាទអញ្ចឹងសូមមកជួយ share បន្តផងបាទ
ហើយសមត្ថកិច្ចលោកបានដាក់ខ្សែពាត់ជុំទីតាំងខាងលើដើម្បីធ្វើកសោបច្ច័យទៅលើសាកសពបាទអ៊ំបាទវ័យចំណាស់ម្នាក់បានដាក់ចិត្តចង់កសម្រាប់ខ្លួនអ៊ំស្រីណាបាទនៅខាងក្រោមដើមខົບនេះបាទបាទតាមពិតគាត់មកនៅក្នុងភូមិបន្ទប់ជួលនៅខាងលើនេះជាយូរខែជាយូរឆ្នាំមកហើយនៅម្ដុំនំនោះបាទអត់សុំសួរទីបានបើសុភាទីអត់ឲ្យសួរទីបើព្រឹកមិញមិនដែរព្រឹកមិញក៏អត់ឲ្យឃើញខាតកាហ្នឹងហើយជាម៉ោងម៉ាមិនដឹងមើលសួរសួរទីមើលខាតកាហ្នឹងហើយជាម៉ោង5យកញ៉ាំ5ហ៎បាទយកញ៉ាំរបស់ចោលអូយកញ៉ាំហ៎បាទយកញ៉ាំចោលឃើញគាត់នោះឃើញគាត់នៅចងហ្នឹងហ្មងចងហ្នឹងស្មាតស្អីហ្នឹងតាមបាទអូមិនចាប់រងហើយអ៊ំស្រីហ្នឹងគាត់នៅភូមិហ្នឹងយូរដែរអូនតាមមើលគាត់ទៅមកជួលផ្ទះហ្នឹងបាន3 4 5ខែហ្នឹងមួយខែដែរបាទបងគេថាមកនៅយូរអ៊ំស្រីថាមកនៅយូរដែរហើយគាត់គាត់នៅកន្លែងផ្សេងនៅកន្លែងផ្សេងហ៎ប៉ុន្តែនៅភូមិម្ដងដែរគាត់ដូរបន្ទប់ទេអញ្ចឹងហ៎បាទបាទអូហើយព្រឹកមិញហ្នឹងយកសម្រាប់របស់ចោលបាទហើយដល់របស់ចោលឃើញចង់កោនឹងបាត់ហើយហើយជិះមកម៉ានទៅសម្រាប់របស់ចោលម៉ោង5ម៉ោង5ចេះភ្លឺហ្នឹងបាទបាទចង់ភ្ញាក់ដែរដល់ឃើញឃើញភ្ញាក់ដែរបាទហើយក៏រីកថាសមត្ថកិច្ចអូណាបាទបាទបងបាទបាទបាទអរគុណច្រើនអូណាបាទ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 ប្រិមត្តជនតាមកវិញខ្ញុំសាសួរបាទទទួលធម្មពីប្អូនប្រុសម្នាក់គាត់នៅរស់ក្បែរទីតាំងកលឿនហ្នឹងគាត់បានបញ្ជាក់ថាព្រឹកមិញហ្នឹងគាត់យកសំរាមបាទយកសំរាមទៅបោះចោលទីតាំងចិត្តកាលការហេតុហ្នឹងស្រាប់តែប្រតិះឃើញអ៊ំស្រីខាងលឿនហ្នឹងចងកសម្រាប់ខ្លួនបាត់ទៅហើយហើយគាត់ក៏រៀបការទៅសមាជិកមូលដ្ឋានក៏ដូចជាអាជ្ញាធរហ្នឹងក៏លោកបានអញ្ជើញមកដល់ទីតាំងកលឿនទេបាទហើយទីតាំងទៅបញ្ជាក់ម្ដងទៀតគឺស្ថិតនៅភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាក់ខណ្ឌដកោរីកធីភ្នំពេញបាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុហាក់ផាជា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមខົບនេះហើយជននោះគ្រួមានកូនស្រីចំនួន2នាក់នៅក្នុងបន្ទប់ហើយមានស្រុកកំណើតនៅឯស្រុកកេរីវងបាទខេត្តតាកែវរងថ្ងៃហ្នឹងបាទហើយជីវភាពរបស់គាត់នេះគឺខ្វះខាតរងថ្ងៃនៅបន្ទប់ជួលទេបាទបន្ទប់ជួលទេបាទរងថ្ងៃហ្នឹងបាទហើយក្រងថ្ងៃកូនបាទគាត់ធ្វើការរោងចក្របាទកូនស្រីរបស់គាត់ចឹងណាហើយមិនអីតែវិញខ្ញុំសាកសួរមិញហ្នឹងគាត់ថាមិនដឹងជាយកបណ្ដាយរបស់គាត់ទៅស្រុកកំណើតឬមួយក៏ធ្វើបន់តាមប្រពៃនេះនៅក្នុងភ្នំពេញឬមួយយ៉ាងណាទេដោយសារគាត់មានជីវភាពខ្វះខាតមែនទែនបាទចាំមើលបន្តិចទៀតយើងសាកសួរបន្ថែមទៀតពីកូនស្រីរបស់គាត់ចឹងឥឡូវសមត្ថកិច្ចគ្រូកំពុងតែធ្វើការសាកសួរទៅលើកូនរបស់ជនក្នុងគ្រួដើម្បីឲ្យដឹងពីដំណើររឿងខ្លះៗបាទបាទគាត់មានជីវភាពខ្វះខាតមែនទែនបាទព្រមទៅជនបាទឃើញជាក់ស្ដែងបាទបាទចឹងសូមជួយแชร์បន្តផងដើម្បីចូលរួមរំលឹកទុកដល់ក្រុមគូសានៃសពបាទបាទទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅភូមិកណ្ដាលបាទសង្កាត់រលួសបាទខណ្ឌនគររាជធានីភ្នំពេញបាទមានករណីបាទអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជាអ៊ំស្រីណា66ឆ្នាំបានដាច់ចិត្តចងកសម្រាប់ខ្លួននៅនឹងភូមិកណ្ដាលសង្កាត់រលួសបាទខណ្ឌនគររាជធានីភ្នំពេញបាទលក្ខណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើនេះបាទដើម្បីធ្វើកសោបច្ច័យនៅសាកសពអ៊ំវ័យចំណាស់ខាងលើនេះបាទមានទូរស័ព្ទផងឡាយផេកមួយបាទអញ្ចឹងសូមជួយแชร์បន្តផងបាទដើម្បីចូលរួមរំលឹកទុកដល់ក្រុមគូសានៃសពបាទអណិតបាទបាទសមាជិកលោកកំពុងតែធ្វើការសាកសួរទៅលើបាទកូនស្រីរបស់គាត់ណាបាទ
បាទមានករណីបាទអ៊ំស្រីវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជាបាទ66ឆ្នាំអ៊ំស្រីបានដាច់ចិត្តចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខប់មួយកន្លែងនេះបាទដោយមិនទាន់នៅមូលហេតុទេបាទនៅសមាគមលោកកំពុងតែបាទធ្វើកសបច្ច័យទៅលើបាទជន់ក្នុងគ្រោះបាទដើម្បីដឹងមូលហេតុច្បាស់លាស់បាទអញ្ចឹងសូមមកជួយសេបន្តផងបាទដល់ក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទមានករណីអ៊ំវ័យចំណាស់ម្នាក់ដែលមានអាយុប្រហែលជា66ឆ្នាំបានចងកសម្រាប់ខ្លួននៅខាងក្រោមដើមមកខប់ដែលស្ថិតនៅភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌកោរីទីភ្នំពេញបាទហើយអ្វីខ្ញុំសាសួរកូនស្រីរបស់គាត់បាទបញ្ជាក់ថាការពីល្ងាចមិញគឺមានការតិចគ្នាជាមួយបាទម្ដាយរបស់គាត់ដែរហើយស្រាប់តែព្រឹកមិញស្រាប់ប្រទះឃើញគាត់ចងកសម្រាប់ខ្លួនបាត់ទៅហើយបាទបាទអញ្ចឹងសូមមកជួយ share បន្តផងបាទដើម្បីចូលរួមលេខទុកដល់ក្រុមគូសានៃសពបាទភូមិនេះគឺភូមិកណ្ដាលបាទភូមិកណ្ដាលសង្កាត់រលួសបាខណ្ឌនគររិទ្ធទីភ្នំពេញបាននាព្រឹកថ្ងៃទី8បាខែកុម្ភៈបាឆ្នាំ2023បាទហើយសមាជិកលោកកំពុងតែធ្វើការសាកសួរធ្វើកំណត់ហេតុសាកសួរទៅលើកូនស្រីរបស់គាត់បាទបាទអញ្ចឹងសូមមកជួយ share ម្នាក់មួយផងដើម្បីចូលរួមលើកទុកដល់ក្រុមគ្រួសារនិសាផងបាទហើយរងថ្ងៃនេះគាត់មានជីវភាពខ្វះខាតណាស់បាទគាត់នៅបាទបន្ទប់ជួលជាមួយកូនស្រីរបស់គាត់បាទរងថ្ងៃនេះគឺមានកូនស្រីចំនួន2នាក់បាទបាទសវត្តកិច្ចលោកកំពុងតែធ្វើកំណត់ហេតុបាទសាកសួរទៅលើបាទកូនស្រីរបស់គាត់ណាបាទហើយសាកសួរប្រវត្តិនៅខាងមុខនេះសូមអធិស្ឋានរសារយើងអធិស្ឋានចិត្តទេបាទរសារជាបំរាមរបស់ក្រុម Facebook បាទសូមអធិស្ឋានផងបាទបាទប្រិមិត្តទរជនបាទគណៈពីរបាទក្រុមការងារ Post New បាទក៏សូមបញ្ចប់នៃការ live តែប៉ុន្តែព័ត៌មានលម្អិតក្នុងការងារខ្ញុំទៅធ្វើការ update បាទនៅលើ website Post News បាទ media បាទសូមអរគុណបាទសូមជម្រាបលាបាទ